សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទពី Channel Papa New បាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃអត់មានទុកយូរទេនាយកណ្ដុលចេញមុខរិះគន់ទៅបុរសដែលដើម្បីឲ្យដឹងកាន់តែច្បាស់អំពីអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវនេះសូមប្រិយមិត្តជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីនិងលម្អិតពី Channel ខ្ញុំបន្ថែមទៀតក្រោយបានឃើញវីដេអូបុរសម្នាក់បានប្រើពាក្យពេចន៍មិនសមរម្យទៅលើសមត្ថកិច្ចព្រមទាំងកាយវិការមិនសមរម្យដោយសារតែខាត់ម៉ូតូខ្លួននៅគោលដៅស្ពានអាកាសស្ទឹងមានជ័យតារាចម្រៀងនាយកណ្ដុលក៏បានចេញវីដេអូរិះគន់ចំចំទៅកាន់បុរសរូបនោះក្នុងបណ្ដាញសង្គម Facebook របស់ខ្លួនដោយឡែកយោងតាមករណី Facebook របស់នាយកណ្ដុលបានចេញវីដេអូនិយាយទង្វើបុរសម្នាក់នោះថាជាមនុស្សថ្លើមធំអសីលធម៌មកកំហឹងចាមកដាក់កំហល់ដោយខ្លួនមិនគោរពច្បាប់ចរាចរណ៍ហើយគួរតែសម្របសម្រួលជាមួយសមត្ថកិច្ចទៅប៉ុន្តែផ្ទុយទៅវិញបែរជាបង្ហាញអាកប្បកិរិយានិងពាក្យសម្ដីមិនសមរម្យដាក់សមត្ថកិច្ចទៅវិញយ៉ាងណាមិញតារារូបនេះក៏បានផ្ដាំទៅបងប្អូនជនរួមជាតិទាំងអស់គ្នាមេត្តាគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាផងព្រមទាំងមិនគួរប្រកាយវិការបែបនេះដាក់ប៉ូលីសឡើយសូមបញ្ជាក់ថាបើយើងគ្រប់គ្នាដែលជាប្រជាពលរដ្ឋមានការខុសឆ្គងមួយដងមួយកាលដូចជាខ្វះមួកសុវត្ថិភាពឬក៏មានការជិះម៉ូតូបញ្ច្រាសទិសអីឬក៏ច្បាប់ចរាចរណ៍អីផ្សេងផ្សេងទៀតធ្វើខុសហើយទទួលខុសត្រូវទៅទទួលតាមផ្លូវច្បាប់បើថាគាត់ពិន័យក៏ព្រមពិន័យតាមគាត់សូមអភ័យទោសគាត់ព្រោះគាត់ធ្វើនេះគឺដើម្បីតែច្បាប់ដើម្បីតែពួកយើងឲ្យមានសុវត្ថិភាពទាំងអស់គ្នាតែប៉ុណ្ណោះយើងគ្រប់គ្នាមិនគួរប្រកាយវិការនិងសម្ដីមិនសមរម្យដាក់គាត់ឡើយព្រោះគាត់ធ្វើនេះដើម្បីឲ្យយើងមានសុវត្ថិភាពដើម្បីឲ្យប្រទេសជាតិយើងមើលទៅមានសណ្ដាប់ធ្នាប់ល្អតែប៉ុណ្ណោះនេះគឺជាច្បាប់របស់ប្រទេសជាតិដោយពាក្យចាស់ពោលថាក៏ដូចជាសុភាសិតមួយបានពោលថាគ្រួសារមានវិន័យប្រទេសក៏មានច្បាប់ដែរដូច្នេះបងប្អូនប្រជាពលរដ្ឋមិនថាយុវវ័យយុវចាស់មិត្តនារីឬមិត្តបុរសអ្វីទេត្រូវតែគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាព្រមទាំងចេះអន់លំទោននិងប្រើកាយវិការពាក្យពេចន៍ឲ្យសមរម្យជាមួយនឹងលោកប៉ូលីសព្រោះនេះគឺជាច្បាប់របស់ប្រទេសចាដូច្នេះតបព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវមួយនេះគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel យើងខ្ញុំទៀតតាក់ទងទៅនឹងរឿងរ៉ាវផ្សេងផ្សេងប្រចាំថ្ងៃក៏ដូចជាអត្ថបទព័ត៌មានអីបន្ថែមនោះសូមប្រិយមិត្តចុច Subscribe និង Like ផង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា